សម្រាប់ព្រឹត្តិការណ៍ប្រមានជាបន្តទៀតនេះដែរគឺបានដឹងថាសម្តេចវិជ័យសេនាធិបាញ់ដឹកនាំគណៈប្រតិភូក្រសួងការពារជាតិទៅទស្សនកិច្ចជាផ្លូវការនៅមិត្តភាពនៅក្នុងសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡើងឆ្លើយតបតាមការអញ្ជើញរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡើងសម្តេចវិជ័យសេនាធិបាញ់អបនិយុករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិកម្ពុជាអមដំណើរដោយឯកឧត្តមនាយឧត្តមសេនីយ៍នាងផាត់រដ្ឋលេខាធិការក្រសួងការពារជាតិឯកឧត្តមនាយឧត្តមសេនីយ៍មីសុភាអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងទ័ពជើងគោកឯកឧត្តមនាយឧត្តមសេនីយ៍សៅសុខាអគ្គមេបញ្ជាការរងនិងជាមេបញ្ជាការកងរាជអាវុធហត្ថលើផ្ទៃប្រទេសរួមជាមួយឯកឧត្តមជាអគ្គនាយករងមេបញ្ជាការកងទ័ពជើងទឹកជើងអាកាសបានអញ្ជើញដឹកនាំគណៈប្រតិភូក្រសួងការពារជាតិទៅបំពេញទស្សនកិច្ចជាផ្លូវការនិងមិត្តភាពនៅសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវរយៈពេល5ថ្ងៃក្នុងនោះសម្តេចវិជ័យសេនាធិបាញ់បានជួបប្រជុំទ្វេភាគីជាមួយឯកឧត្តមអូដំសេនីឯកចាន់សាម៉ុនចាន់យ៉ាឡាត់រដ្ឋមន្ត្រីក្រសួងការពារជាតិនៃសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវនៅទីស្តីការក្រសួងការពារជាតិឡាវតាមរយៈជំនួបនេះឱកាសនោះឯកឧត្តមអូដំសេនីឯកចាន់សាម៉ុនចាន់យ៉ាឡាត់រដ្ឋមន្ត្រីក្រសួងការពារជាតិឡាវបានសម្ដែងការស្វាគមន៍ចំពោះសម្តេចវិជ័យសេនាធិបាញ់ដែលបានដឹកនាំគណៈប្រតិភូក្រសួងការពារជាតិកម្ពុជាមកបំពេញទស្សនកិច្ចជាផ្លូវការនិងជាមិត្តភាពនៅសាធារណរដ្ឋប្រជាធិបតេយ្យប្រជាមានិតឡាវដោយឯកឧត្តមបានចាត់ទុកដំណើរទស្សនកិច្ចនេះបានបញ្ជាក់ឲ្យឃើញនូវបំណងដ៏ល្អរបស់សម្តេចវិជ័យសេនាធិបាញ់ក្នុងការបន្តរឹតចំណងសាមគ្គីភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការល្អរវាងប្រទេសទាំងពីរកងទ័ពទាំងពីរឡាវកម្ពុជាឋិតថេរនិរន្តររៀងទៅមានមតិឆ្លើយតបវិញសម្តេចវិជ័យសេនាធិបាញ់បានវាយតម្លៃខ្ពស់ចំពោះចំណងសាមគ្គីភាពមិត្តភាពនិងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរកងទ័ពទាំងពីរកម្ពុជាឡាវនារយៈពេលកន្លងមកនេះតាមរយៈជំនួបនេះឱកាសនោះសម្តេចវិជ័យសេនាធិបាញ់ក៏បានលើកឡើងថាមេបញ្ជាការយោធាខេត្តអតពើនិងយោធាខេត្តចម្ប៉ាស័ករបស់កងទ័ពប្រជាជនឡាវដែលមានព្រំដែនជាប់ជាមួយយុទ្ធភូមិភាគទី1ខេត្តស្ទឹងត្រែងប្រទេសកម្ពុជាត្រូវរួមគ្នាធ្វើយ៉ាងណាបំពេញភារកិច្ចរក្សាសន្តិសុខតាមបណ្ដោយព្រំដែនប្រទេសទាំងពីរឲ្យមានសុវត្ថិភាពល្អនិងធ្វើយ៉ាងណាឲ្យប្រជាជនប្រទេសទាំងពីរកម្ពុជាឡាវទៅមករកស៊ីដោយមានសេចក្តីសុខហើយរឿងហេតុដែលកើតឡើងកន្លងមកត្រូវបញ្ជាឲ្យបានដាច់ខាតកុំឲ្យមានការប៉ះទង្គិចគ្នាត្រូវតែជួបចរចាគ្នាដោះស្រាយបញ្ហាដោយសន្តិវិធីសម្តេចវិជ័យសេនាធិបាញ់បានបញ្ជាក់ទៀតថាសន្តិភាពប្រទេសជិតខាងគឺជាមូលដ្ឋានគ្រឹះសម្រាប់ប្រយុទ្ធតស៊ូនឹងភាពក្រីក្រដែលប្រជាជនយើងបានឆ្លងកាត់ជាយូរមកហើយនោះឲ្យមានការរីកចម្រើនយ៉ាងឆាប់រហ័សរដ្ឋមន្ត្រីក្រសួងការបរទេសឡាវក៏បានស្នើសុំដល់សម្តេចវិជ័យសេនាធិបាញ់ឲ្យបន្តការផ្លាស់ប្តូរប្រតិភូថ្នាក់ដឹកនាំគ្រប់ជាន់ថ្នាក់រវាងកងទ័ពប្រទេសទាំងពីរកម្ពុជាឡាវចាប់ពីថ្នាក់នាយកដ្ឋានភូមិភាគតំបន់ប្រតិភូសម្រាប់បំពន់និស្សិតយុធាដើម្បីកម្រិតតំណែងតំណងកងទ័ពទាំងពីរកាន់តែកាន់ឡើងកម្រិតខ្ពស់ថែមទៀតក្នុងឱកាសដែលកងទ័ពប្រជាជនឡាវប្រពខូបអនុសាវរីយ៍លើកទី70ថ្ងៃបង្កើតកងទ័ពប្រជាជនឡាវឯកឧត្តមអូដំសេនីឯកចាន់សាម៉ុនចាន់យ៉ាឡាត់ក៏បានអញ្ជើញក្រុមសិល្បៈកងទ័ពជើងគោកនៃកងយុទ្ធពលខេមរភូមិន្ទមកប្រទេសឡាវដើម្បីសម្ដែងសិល្បៈជូនកងទ័ពឡាវទេសនានាឆុងឆ្នាំ2018នេះបន្ទាប់ពីបានបញ្ចប់ចំនួនទ្វេភាគីរួចមកគណៈប្រតិភូក្រសួងការពារជាតិកម្ពុជាដឹកនាំដោយសម្តេចវិជ័យសេនាធិបាញ់អមដំណើរដោយឯកឧត្តមនាងផាតឯកឧត្តមមាសសុភានិងឯកឧត្តមសៅសុខាព្រមទាំងសមាជិកប្រតិភូ
អមដំណើរទាំងអស់នោះក៏បានអញ្ជើញទៅដាក់កម្រងផ្កានៅស្តូបអនុស្សាវរីយ៍វរៈជននីលៈណាំនៅក្នុងទីក្រុងវៀងចន្ទផងដែរ